ទេសនីជនជាទីគោរពអ្នកជំនាញកម្ពុជាផ្នែកជំងឺឆ្លងរបស់សហរដ្ឋអាមេរិកបានព្រមមានថាករណីឆ្លងជំងឺកូវីដ-19នឹងបន្តកើនឡើងបន្ទាប់ពីបុនសេងគីវីងដោយសារតែអាកាសធាតុចុះត្រជាក់ អ្នកជំនាញផ្នែកជំងឺឆ្លងកម្ពុជារបស់សហរដ្ឋអាមេរិកលោកអានតូនីហ្វូស៊ីកាលពីថ្ងៃអាទិត្យពេលវេលានៅអាមេរិកបាននិយាយថាសហរដ្ឋអាមេរិកអាចនឹងមើលឃើញការកើនឡើងនៃករណីឆ្លងកូវីដ-19 ថ្មីៗបន្ថែមទៀតនាប៉ុន្មានសប្តាហ៍ខាងមុខបន្ទាប់ពីបុនសេងគីវីងដោយសារអាកាសធាតុចុះត្រជាក់នេះបើតាមការចេញផ្សាយដែលសារព័ត៌មានចិនសិនហួរនៅថ្ងៃច័ន្ទទី30ខែវិច្ឆិកាឆ្នាំ2020នាយកវិទ្យាស្ថានជាតិអាឡែស៊ីនិង
ខ្ញុំមិនរំពឹងថានឹងមានការបន្ធូរបន្ថយវិធានការរដ្ឋបិទនិងការណែនាំផ្សេងទៀតមុនពិធីបុណ្យនោះឯនោះទេលោកហ្វូស៊ីបានបន្ថែមទៀតថារឿងទាំងនេះនឹងកាត់ឡើងកំឡុងពេលអាកាសធាតុចុះត្រជាក់ស្របពេលដែលពលរដ្ឋអាមេរិកជាច្រើនចាប់ផ្ដើមធ្វើដំណើរវានឹងកាត់ឡើងម្ដងទៀតក៏បញ្ជាក់ផងដែរថាការប្រមានរបស់លោកហ្វូស៊ីត្រូវបានធ្វើឡើងខណៈដែលអ្នកជំងឺ COVID-19 ច្រើនជាង 90,000 នាក់កំពុងសម្រាប់ព្យាបាលនៅតាមមន្ទីរពេទ្យនានានៅទូទាំងសហរដ្ឋអាមេរិកក្នុងនោះអ្នកជំងឺច្រើនជាង 18,000 នាក់ស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរយោងតាមទិន្នន័យពីសាកលវិទ្យាល័យ John Hopkins សហរដ្ឋអាមេរិកបានកត់ត្រាករណីឆ្លង COVID-19 សរុបជាង 13.37 លានករណីក្នុងនោះមនុស្សច្រើនជាង 266,800 នាក់បានស្លាប់កត់ត្រឹមយប់ថ្ងៃអាទិត្យ